របៀបប្រើ scalp brush ចឹងរបស់អីក៏ដោយវាតែងតែមានពីររបៀបប្រើរបស់វាឲ្យបានត្រឹមត្រូវព្រោះបើសិនជាយើងប្រើខុសវាមិនត្រឹមតែអត់បានផលទេប៉ុន្តែវាក៏អាចបណ្ដាលឲ្យមានផលអវិជ្ជមានវិញដែរសម្រាប់ការប្រើប្រាស់របស់ scalp brush នេះវិញគឺវាមានពីររបៀបទៅតាមគោលបំណងដែលយើងប្រើគោលបំណងទី1យើងប្រើវាដើម្បីម៉ាស្សាតាមការសិក្សាការម៉ាស្សាស្បែកក្បាលយ៉ាងហោចណាស់20នាទីនៅក្នុងមួយថ្ងៃចាប់ពី3ខែឡើងគេឃើញថាសក់ដុះលឿននិងក្រាស់ជាងមុនយើងអាចប្រើ scalp brush នេះទៅទេក៏បានឬក៏ម៉ាស្សាជាមួយនឹងផលិតផលបដិសក់ផ្សេងៗទៀតដូចជាប្រេងតូនិចឬក៏ថ្នាំ minoxidil ដើម្បីជំរុញប្រសិទ្ធភាពផលិតផលសម្រាប់វិធីប្រើបន្ទាប់ពីលាបផលិតផលបដិសក់របស់អ្នកទាំងគ្នាហើយយើងកាន់ក្រាស់នេះឲ្យត្រូវនឹងទម្រង់ដៃបន្ទាប់មកដាក់នៅលើស្បែកក្បាលហើយធ្វើចលនាម៉ាស្សាជារង្វង់ទូចដោយសង្កត់តិចៗថ្នមៗបានហើយធ្វើបែបនេះឲ្យសព្វពេញក្បាលហើយក៏អាចម៉ាស្សានៅកញ្ចឹងកដែររយៈពេលនៃការម៉ាស្សាយ៉ាងហោចណាស់5ទៅ10នាទីហើយមួយថ្ងៃ2ទៅ3ដងការម៉ាស្សាដោយប្រើ silicone scalp brush គឺដើម្បីជួយសម្រួលចរន្តឈាមឲ្យដើរល្អនៅពេលដែលឈាមយើងដើរល្អអត្ថប្រយោជន៍ដែលយើងទទួលបានមានដូចជាសក់ដុះលឿនសក់ដុះក្រាស់ជួយបន្ធូរអារម្មណ៍តានតឹង stress និងជួយឲ្យអារម្មណ៍ល្អ relax ហើយវាក៏ជួយកាត់បន្ថយឈឺក្បាលតឹងក្បាលជួយឲ្យគេងលក់ស្រួលហើយការចងចាំក៏ល្អជាងមុនដែរគោលបំណងទី2ប្រើដើម្បីសម្អាតស្បែកក្បាលនិងជំរុះកោសិកាចាស់ចំពោះអ្នកដែលមានទម្លាប់ប្រើកញ្ចក់ S ក្បាលពេលកក់សក់គួរតែបដូរចេញជំនួសមកការប្រើ silicone scalp brush នេះវិញយើងអាចប្រើវាជាមួយនឹងសាប៊ូកក់សក់យើងដើម្បីសម្អាតកាកសំណល់កខ្វក់ឲ្យស្អាតជាពិសេសសម្រាប់បងប្អូនដែលមានបញ្ហាអង្កេតផ្សិតស្បែកក្បាលយើងហើយចំពោះរបៀបប្រើដំបូងគឺយើងកក់សក់ជាមួយនឹងសាប៊ូយើងឲ្យសព្វស្បែកក្បាលសិនបន្ទាប់មកយើងយក scalp brush នេះមកម៉ាស្សាជារង្វង់ដូចមុនអញ្ចឹងធ្វើឲ្យសព្វពេញស្បែកក្បាលបន្ទាប់មកចាំយើងកោសថ្នមៗពីកូនសក់មកចុងសក់ហាមដាច់ខាតអូសចុះឡើងឬក៏ញីខ្លាំងៗព្រោះវាអាចបណ្ដាលឲ្យប៉ះពាល់ដល់កូនសក់បន្ទាប់ពីម៉ាស្សាហើយយើងអាចលាងទឹកចេញជាការស្រេចបើសិនជាអ្នកទាំងអស់គ្នាអត់យល់ត្រង់ចំណុចណាអាចខមមិនបានចាំខ្ញុំព្យាយាមបញ្យល់បន្ថែមអរគុណបាយបាយ